អាមេរិក ព័ត៌មានជាបន្តគឺក្រុមហ៊ុន Cellcard បានចាប់ផ្ដើមនៅគម្រោងចាប់រង្វាន់ថ្មីគឺ XG6 ដែលរង្វាន់នេះគឺគេហៅថារង្វាន់ម៉ូតូ Cellcard Superbike ទី1អញ្ចឹងក្រុមហ៊ុន Cellcard នឹងបានចាប់ផ្ដើមគម្រោងនេះហើយនឹងស្វែងរកអតិថិជន Cellcard ម្នាក់ដែលឈ្នះរង្វាន់ម៉ូតូ Cellcard Superbike ទី1នៅទីស្នាក់ការរបស់ក្រុមហ៊ុន Cellcard ហើយម៉ូតូនេះសូមជម្រាបថាជាម៉ូតូដែលច្នៃប្រឌិតដោយកូនខ្មែរគឺលោក DK តារាយុវជនវ័យក្មេងដែលមានទេពកោសល្យនិងជាស្ថាបនិកហើយអតិថិជនផ្សេងទៀតក៏អាចឈ្នះមានឱកាសបាទឈ្នះម៉ូតូ Cellcard Superbike ទី2ដោយភ្ជាប់គម្រោង XG6 រហូតដល់ថ្ងៃទី15ខែកញ្ញាឆ្នាំ2016ខាងមុខជាមួយនឹងគម្រោងនេះហើយព័ត៌មានមួយទៀតគឺពាក់ព័ន្ធទៅនឹងរង្វាន់បាទយើងដឹងហើយថារង្វាន់ Cellcard នឹងតែងតែផ្ដល់ជូនអតិថិជន